ាសមាជិកគណៈបកលើកទៀនខ្ញុំជន់តែត្រប់ក្នុងជួយខៃខ្ញុំគួយសូមគ្រប់សម្ដេចអគ្គសនាបតីដែលជួហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាជាទីអាចទីគ្រប់ដល់ពុំពុះនេះខ្ញុំទាំងអស់គ្នាសូមប្រកាសបដិខ្លួនចេញពីគណៈបកប្រឆាំងចាប់ពីពេលនេះតទៅនឹងស្នើសម្ដេចដែលជួសូមចូលរួមជាភាពនយោបាយជាមួយគណៈបកជាតិកម្ពុជាយើងខ្ញុំទាំងអស់គ្នាសូមកោតទោសចំពោះលោកសំរងទីដែលប្រឆាំងគម្រោងប្រជាជនដែលជួគឺជាប្រឆាំងផលប្រយោជន៍ជាបុរដ្ឋយ៉ាងធ្ងន់ធ្ងរជាយោគណៈបកនេះជាតិកម្ពុជាជាយោគសម្ដេចនាយកជួបៃតានៃសន្តិភាពជាយោគជាយោគនេះខ្ញុំទាំងអស់គ្នាសូមជូនពរសម្ដេចនិងក្រុមគ្រួសារជួបតែសេចក្តីសុខចម្រើនតរៀងទៅ